សបីត្រូវនៅថ្ងៃទី30ខែតុលាឆ្នាំ2019ខ្ញុំប្រកាសណារភិក្ខុវិមលបញ្ញោមនឿនសូមនមស្ការថ្វាយបង្គំចំពោះគុណប្រតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់ក៏សូមនមស្ការថ្វាយបង្គំព្រះអង្គគ្រូធម្មបញ្ញោឈុំសាវឿនព្រះអង្គគ្រូសកុន្ទធម្មោញាតសកុន្ធាដែលទើបនឹងនិមន្តមកពីស្រុកខ្មែរមកគង់នៅវត្តពលឺពុទ្ធចក្រទីក្រុងលូវ៉ារដ្ឋម៉ាសាយូសេតហើយក៏សូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងអស់នៅក្នុងកម្មវិធីនីតិស្វែងយល់ព្រះពុទ្ធសាសនាដែលនាំមកចែកជូនពុទ្ធបរិស័ទដោយព្រះសង្ឃនៅក្នុងវត្តពលឺពុទ្ធចក្រប្រចាំទីក្រុងលូវ៉ាគណៈបន្តបន្តអំពីបទនមស្ការដ៏សង្ខេបបែបខ្លីនេះទៅខ្ញុំប្រកាសណានឹងប្រកេននៅដំណឹងនិងជម្រាបជូននៅដំណឹងបុណ្យដែលប្រទៅនៅក្នុងវត្តពលឺពុទ្ធចក្រក្នុងថ្ងៃនេះគឺមានដំណឹងបុណ្យមួយបុណ្យកឋិនទានយើងខ្ញុំទាំងអស់គ្នាជាគណៈកម្មការអាចារ្យនិងពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់មានសទ្ធាជ្រះថ្លាបានស្រស់ស្រួលគ្នាបានស្រុះស្រួលមូលមតិគ្នាជាឯកច្ឆន្ទផ្ដួចផ្ដើមធ្វើអង្គកឋិនទាននិងហែទៅវេប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាអស់ត្រីមាសក្នុងវត្តពលឺពុទ្ធចក្រទីក្រុងលូវ៉ាលសហរដ្ឋអាមេរិកដើម្បីអនុគ្រោះដល់ព្រះសង្ឃបានក្រាលក្រងនិងទទួលនៅអានិសង្ស5ប្រការកម្មវិធីបុណ្យនៅវត្តពលឺពុទ្ធចក្រហៅវត្តថ្មីថ្ងៃសៅរ៍6កើតខែកដិកឆ្នាំកោឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃនាទី2ខែវិច្ឆិកាឆ្នាំ2019វេលាម៉ោង5ល្ងាចជួបជុំពុទ្ធបរិស័ទនិងញាតិមិត្តជិតឆ្ងាយទាំងអស់ម៉ោង6ល្ងាចនមស្ការប្រតនត្រ័យសមាទានសិលចម្រើនព្រះបរិត្តនិងសម្ដែងព្រះធម៌ទេសនាលុះព្រឹកឡើងថ្ងៃអាទិត្យ7កើតខែកដិកឆ្នាំកោឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019ម៉ោង7ព្រឹកប្រគេនជាគូដល់ព្រះសង្ឃម៉ោង10ព្រឹកនមស្ការប្រតនត្រ័យសមាទានសិលនឹងធ្វើនៅពិធីរាប់បាត្របងណាគឺមុនព្រះសង្ឃគោចរបិណ្ឌបាត្រណាយើងអត់ដាក់បាត្រលើតុដូចរាល់ដងទេនឹងញាតិញោមត្រៀមចង្ហាន់ដើម្បីដាក់បាតប្រសង់គឺប្រសង់មុនគោជោបិណ្ឌបាតម៉ោង11វេផ្ត់ប្រគេនដល់ប្រសង់ម៉ោង1រសៀលដង្ហែអង្គធនទានប្រតិជុំសាលាធម្មសភាប្រកាសលទ្ធផលវេអង្គធនទានដល់ប្រសង់ឧទ្ទិសកុសលជាកិច្ចបញ្ចប់កម្មវិធីបុណ្យអាស្រ័យហេតុនេះយើងខ្ញុំសូមគោរពអញ្ជើញលោកលោកស្រីលោកយាយលោកតាពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់មេត្តាចូលរួមក្នុងកម្មវិធីបុណ្យកឋិនទាននេះដើម្បីអនុមោទនាយកមគ្គផលជាមួយយើងខ្ញុំតាមកម្លាំងសទ្ធាជ្រះថ្លារៀងៗខ្លួនព្រោះនឹងគឺអ្នកផ្ដើមបុណ្យញាតិញោមទាំងអស់ចំណុះជើងវត្តនៅពលឺពុទ្ធចក្រនៅក្នុងទីក្រុងលូវ៉ាលនៅក្នុងទីក្រុងដតីដតីចឹងជាបន្តបន្តទៅនេះសូមរតនាលោកចាស់គ្រូដើម្បីសម្ដែងនៅពធជាបន្តណាសូមរតនានិមន្តណាជាបឋមខ្ញុំកណាសូមនមស្ការចំពោះព្រះជំបីនៃព្រះត្រៃរតដែលជារតនៈដ៏ដំដំគង់គស់លើលោកសូមនមស្ការចំពោះកណាគុណចាស់ដែលជាប្រសងគ្រប់គ្រប់ព្រះអង្គសូមធ្វើនៅសេចក្តីគោរពរាប់អានដល់កណាគុណចាស់វិមលបញ្ញាកណាគុណចាស់សុគន្ធធម្មោញិលសុន្ធីដែលបាននិមន្តមកពីស្រុកខ្មែរដើម្បីគង់នៅជាអចិន្ត្រៃយ៍ក្នុងវត្តពលឺពុទ្ធចក្រយើងបងពុទ្ធចក្រយើងមានប្រសង4អង្គហើយពីមុនមាន3ក៏នៅបាន4អង្គហើយបានកណាគុណចាស់ណាមានមុនមកណាគង់មួយអង្គទៀតគ្រប់ណា4អង្គនឹងចឹងសូមចម្រើនពរដល់ណាអូបេរ៉ាទ័រខាងក្រោយអ្នកជួយផ្នែកធម្មទានមានលោករួនសារ៉េនលោកមីវណ្ណី
បងប៊ុនឋានហើយនឹងបងតារាប៊ុនហៅតាម៉ាត់ណាដែលបានចូលរួមក្នុងកម្មវិធីផ្នែកធម្មទាននៅក្នុងនីតិស្វែងយល់ពុទ្ធសាសនាដែលបានផ្សព្វផ្សាយចេញអំពីវត្តពលិពុទ្ធចៈហើយសូមចម្រើនពរដល់ញាតិញោមបងប្អូនជាពុទ្ធបរិស័ទទាំងអស់ក្នុងណាទីក្រុងឡូយើងក៏ដូចជាទីក្រុងផ្សេងផ្សេងជាពិសេសញាតិញោមពុទ្ធបរិស័ទដែលបានស្ដាប់តាមប្រព័ន្ធ Facebook ណា Facebook ពីអាទិត្យនេះដូចជាអត់មានអ៊ីនធឺណិតប៉ុណ្ណាណាម្ល៉េះហើយអត់បានឡាយក៏សូមអស្ចារ្យផងណាថ្ងៃក្រោយគឺដាក់អ៊ីនធឺណិតខ្លួនយើងមកកាលណាវាអ៊ីនធឺណិតនៅកន្លែងនេះអត់មានណាយើងនឹងបានណាដាក់នៅអ៊ីនធឺណិតណាទូរស័ព្ទរបស់យើងនឹងផ្ទាល់ណាដើម្បីបានឡាយណាប្រគេនកាលណាគុណចាស់ចែកជូនដល់ញាតិញោមពុទ្ធបរិស័ទយើងបានស្ដាប់នៅខាងក្រៅខាងក្រៅណាពីទីក្រុងឡូយើងហ្នឹងបងព្រោះទូទុះយើងនេះណាឬបានត្រឹមតែទីក្រុងឡូឬក៏ចិត្តចិត្តទីក្រុងឡូយើងហ្នឹងឯងបងណាតែมันអាចបានទូទៅដល់ស្រុកខ្មែរណាឬក៏ក្នុងអាមេរិកយើងហ្នឹងដល់ទីក្រុងធំធំផ្សេងផ្សេងទៀតទេអញ្ចឹងយើងពឹងទៅលើការ live ផ្ទាល់តាមណាប្រព័ន្ធ Facebookណាដើម្បីឲ្យញាតិញោមបានណាមើលណាទលំទលាយណាដូច្នេះជាបន្តទៅនេះមុននឹងខ្ញុំកណាស្មភាពណាសាក់សួរពធឬក៏សសន្តានពធខ្ញុំកណាស្មភាពនឹងណែនាំកណាគុណចាស់សុគន្ធធម្មោណាដែលនិមន្តមកពីស្រុកខ្មែរបានប្រហែលជាមួយអាទិត្យជាងញោមបងណាអញ្ចឹងសូមឲ្យកណាគុណចាស់ចម្រើនពរញាតិញោមណែនាំខ្លួនថាណែនាំខ្លួនឲ្យញាតិញោមទៅស្រុកណាបួសបានឆ្នាំយ៉ាងម៉េចស្រុកណាណាស្រុកកំណើតនៅស្រុកណាហើយបួសបានប្រមាណឆ្នាំទៅរៀននៅណាខ្លះរៀននៅកន្លែងណាខ្លះបាននិមន្តមកអាមេរិកសូមរដ្ឋជំនាញនិមន្តទេជាប្រធមខ្ញុំប្រកាសណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពសពសពកាលសូមក្រាបថ្វាយបង្គំលោកម្ចាស់គ្រូធម្មបញ្ញោឈុំសាវឿននិងអ្នកដ៏មានអាយុវិបលបញ្ញោមមនឿនសូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលគង់នៅក្នុងក្រុងឡូវ៉ែលនេះមួយលើដោយការចម្រើនពរចំពោះញោមញាតិគ្រប់រូបដែលបានទស្សនាតាមកញ្ចក់ទូរទស្សន៍វត្តពលិពុទ្ធចៈយើងនេះណាការដែលអាត្មាភាពបានទុកកំណើតបាននិមន្តមកនេះគឺបានដោយការញាតិញោមពុទ្ធបរិស័ទព្រមទាំងជាពិសេសគឺលោកម្ចាស់គ្រូនិងព្រះសង្ឃគ្រប់ព្រះអង្គដែលជួយគ្រប់ជ្រុងជ្រែងមួយលើដោយគណៈកម្មការវត្តដែរអាត្មាភាពស្រុកកំណើតនៅភូមិឈើត្រែងឃុំរយជ័យស្រុកបាភ្នំខេត្តព្រៃវែងបងហើយបួសនេះគឺបាន20ភាសាហើយទាំងសាមណេរទាំងភិក្ខុបងហើយបានបួសហ្នឹងគឺបួសនៅវត្តព្រៃឫស្សីស្រុកអង្គស្នួលខេត្តកណ្ដាលហើយក៏បានបន្តមកការសិក្សានៅខេត្តបាត់ដំបងនៅវត្តព្រះគន្ធកតខ្លាំងតិចហ្នឹងទៅបន្តអំពីការសិក្សានៅខេត្តបាត់ដំបងហើយក៏ចូលទៅរៀននៅប្រទេសថៃអស់រយៈពេល10ឆ្នាំនៅមហាចុលាលង្កលនៅក្រុងបងក្រុងថេបមហានគរណាបានទៅសិក្សានៅប្រទេសថៃក៏បានដឹងការរស់នៅរបស់ប្រទេសដែលមានប្រជាធិបតេយ្យគឺល្អខ្ញុំល្អហើយឥឡូវនេះក៏បានបន្ត
ណាដែលបាននិមន្តមកពីស្រុកខ្មែរយើងហ្នឹងអញ្ចឹងកណាគុណចាស់តិចទៀតនឹងបានស្ួមកន្លងពីមួយខែពីរខែមួយឆ្នាំអីនោះទៀតណាហ្នឹងសូមអរគុណទៀតអញ្ចឹងជាបន្តទៅសូមញាតិញោមពុទ្ធបរិស័ទទាំងអស់សម្រួលកាយវាចាចិត្តដើម្បីស្ដាប់នៅព្រះសង្ឃណាសន្តានាពធម៌សំដែងពធម៌ជាបន្តទៅទៀតនឹងឲ្យដោយកណាគុណចាស់វិមលបញ្ញាបានអានក្នុងពោក្រាមខាងដើមហើយក្នុងវត្តពន្លឺពុទ្ធចក្រយើងហ្នឹងណាមានប្រពន្ធនៅកម្មវិធីបុណ្យកឋិនប៉ុណ្ណាណាក្នុងថ្ងៃសៅរ៍និងថ្ងៃអាទិត្យណាទី2ទី3ណាខាងមុខនេះដូច្នេះគឺខ្ញុំគណៈសមាភិបតំណាងព្រះសង្ឃណាគ្រប់គ្រប់ព្រះអង្គទាំងអស់សូមណាអញ្ជើញណាញាតិញោមបងប្អូនពុទ្ធបរិស័ទក្នុងទីក្រុងឡូយើងនឹងក៏ដូចជាទីក្រុងបតីតតីដែលបានស្ដាប់មកក៏សូមអញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យកឋិនទានហ្នឹងឲ្យបានគ្រប់គ្រប់គ្នាដើម្បីបានអានិសង5មានរូបស្អាតសំឡេងពីរោះសន្តានទ្រង់ទ្រាយល្អដូចជានាងវិសាខាទាំងអស់គ្នាប៉ុណ្ណាណាព្រោះបុណ្យកឋិនទាននេះមិនជាយូរទេគឺណាប្រព្រឹត្តទៅរយៈពេលមួយខែណាយើងនឹងចប់ហើយយើងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់អញ្ជើញចូលរួមឲ្យបានច្រើនទាំងអស់គ្នាបងណាដើម្បីបានបនបានកុសលបានអរិសង្ឃដូចដែលខ្ញុំគណៈសមាភិបបានរៀបរាប់រាប់ពីខាងដើមមកអញ្ចឹងដូច្នេះជាបន្តទៅនេះគឺខ្ញុំគណៈសមាភិបសមរតនីគណៈគុណចាស់ណាវិមលបញ្ញាមកនឿនណាដែលគណៈគុណចាស់បានអាននៅកម្មវិធីបនខាងដើមហើយសូមឲ្យគណៈគុណចាស់រៀបរាប់ពីហេតុដែលនាំឲ្យគ្រប់ណាកម្មវិធីបុណ្យកឋិននេះណាកើតឡើងដែលនាំឲ្យភិក្ខុដែលបានក្រាលក្រងនឹងភិក្ខុអនុមោទនាបាននៅអានិសង្ឃទាំងឡាយ5មានអនាមន្តចារោនឹងជាដើមការត្រាច់ទៅណាដែលមិនបាច់លាភិក្ខុផងគ្នាហ្នឹងអញ្ចឹងគឺហេតុដែលនាំឲ្យកើតបុណ្យកឋិននេះវាមានហេតុយ៉ាងម៉េចខ្លះក្នុងពុទ្ធសាសនាសមរតនិមន្តទានដើម្បីញាតិញោមពុទ្ធបរិស័ទបានស្ដាប់នឹងបានជ្រះថ្លាទៅនៅក្នុងណាព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធអរគ្នាសូមអនុមោទនីសាធុអរគុណលោកចាស់គ្រូគណៈនៅក្នុងរឿងរ៉ាវនៃកឋិនទានដែលព្រឹត្តទៅនៅក្នុងពុទ្ធកាលកាលដែលព្រះអង្គណាគង់នៅក្នុងវត្តជេតពនបងណានៅក្នុងសម័យបឋមពោធិកាលណាចុងបឋមពោធិកាលគឺព្រះអង្គក៏បានណាអនុញ្ញាតនៅភិក្ខុដែលបានក្រាលក្រងណាចាំវស្សាគ្រប់3ខែដោយមិនមានដាច់ព្រះវស្សានឹងអនុញ្ញាតឲ្យក្រាលក្រងឬក៏ទទួលអនុមោទនានៅកឋិនវាជាប់តាក់ទងជាមួយនឹងភិក្ខុ30រូបណាដែលបានបួសជាមួយគ្នាណាសពវគិយៈភិក្ខុទាំង30រូបហ្នឹងគឺណាជាបងប្អូនបង្កើតនឹងគ្នាណាឪពុកតែមួយប៉ុន្តែមានម្ដាយទីទីណាជាបរិជ្ជបុត្ររបស់បរិជ្ជាបសេនតិកោសលក្នុងកូពីលោកប្រាប់ចឹងណាបរិជ្ជាមានហែសីច្រើនចឹងមានបរិជ្ជបុត្រច្រើនណាចេញទៅបួសរោដល់30អង្គណាបួសជាមួយគ្នានៅជាមួយគ្នាទៅណាក៏ជាមួយគ្នាណានៅក្នុងសម័យចុងនៃបឋមពោធិកាលព្រោះព្រះអង្គត្រាស់ដឹងណាជាប្រពុទ្ធ45ព្រះវស្សាអញ្ចឹងនៅក្នុងបឋមពោធិកាលណាសំពីវស្សាទី1ដល់ណាទី15ដល់មជ្ឈមពោធិកាលពីទី16ដល់30ហើយបច្ចមពោធិកាលចុងក្រោយគឺពី3ទីវសាទី30រហូតដល់45នឹងចែកទៅជា3អញ្ចឹងប្រវត្តិរឿងរ៉ាវកឋិននេះមិនមែនកើតឡើងភ្លាមៗនៅពេលដែលព្រះអង្គបានត្រាស់ដឹងទេនៅខាងចុងនៃបឋមពោធិកាលនិងខាងដើមនៃមជ្ឈមពោធិកាលនឹងក្នុងប្រវត្តិរឿងរ៉ាវនេះលោកបាទបញ្ជាក់អំពីរឿងរ៉ាវនៃកឋិនទានដោយសារភិក្ខុទាំង30អង្គហ្នឹងការដែលលោកគង់ចាំព្រះវស្សានៅក្នុងអាវាសទីឆ្ងាយអស់រយៈកាល3ខែពេលមួយ
nếu bây giờ đã rõ đầy chết chôn và xa mọc đó lâu có miền nơi sức đầy nực rất lực chúng phố phải đồng miền tổ thị nóm khí nì môn phơ đồng nào ông bì krong pa và mọc căn krong sao và thầy nữa đang bây ban thoai bằng cung qua phải đồng miền tổ thị trong nông ca phơ đồng nào nâng sạp tay mình toàn ban mọc đó krong sao và thầy phóng mọc đó trâm krong sao kết nè đại chi trong đại lục chi vi sát hà nữ nơi các bài khnề chật khnề nâng nơi sau thuộc man vô chi sát tự đó ngay châu và xa mộc đó mình ai tự bàn tới tới tại nè à thật than bồ vô rồi na châu bồ vô xa trăm bồ vô xa nơi khnông trong xa kệt nâng ó rồi giả cao bày khải còn đại tranh và xa phliem đạo sĩ đây nước rất lực chúng phu phê đồng miền bộc phê phong màu qua bọn tăng ở pi môn châu và xa đó phần là máu về con ngay là đo ngay châu và xa hai tư mình toán tới trăm và xa rong trăm thì cả cả bảy khai khăn ông phê xa nước đạo sĩ đây ập sọc nước phê đồng miền bộc phê chọn chụp nó nhiệt nhôm là đôi dương nước miền nam mình nè nước bong ôn mai ở đây bộc bồn chân là trong từ chua kho mình chua ấy nâng mà ngay pi ngay nâng dương nơi mình sọc chà chà hay nếu bị khâu xong nước presama sam phốt trong từ thay bằng cung bằng mò chua ở bàn từ trong và xa nơi xa kệt nâng bày khai còn từ tranh presama liếm lô có riêng trong nơi ti sinh ra sinh tục đã trầm tới phơ đầm ná từ căn còng sai của thầy tranh và xa hay liếm là nơi ngày nà mà rồi khai soi pi rồi bay rồi ấy nâng khai nâng mình toàn ở tự pleang để bồ đó nơi pleang nơi rồi lâm tam pleu nơi bay phục bay phụ ấy chăng là thưa ao nà riêng cai rồi bắc bị khổ nâng lủng ba là về để tới chùa từ qua bờ đầu miền tổ phiền nâng bằng su ông pi cà ru nơi miền xích đấy sọc prom pleang kia bắc cột đòi thua mình lủng ba đòi ha bên là ba đại được ấy chăng ná nâng cứ chi bờ san tha rồi ra ở bắc phía đông miền bắc phía xua đầm bay bờ rốt nông ca sầm đầy nơi bờ thô nông phong xua xua đầm bay ban ở các nông ca sầm đầy nơi bờ thô nhà phần nông mình làm bài y tế còn tại đầm nào phơi ngày ấy chân phong sầm đầy những pi na sịch đầy tục nông song xa ở vót ấy sọc cục bài giang tới na khơi nà sầm phìa lủng ba rồi bảo vệ khâu tương lai đại miền sông chỉ vô song đây sự tập châu và lạ nà bình khôn chẳng có về sự mà sám phật nực hơi nà bị cha là na đo phẩm phật âm bia tây tạ nữa bị cha là na tới hơi thà về sự mà sám phật bia tây tạ nâng bằng ban ạ nửa nhát ao bị khâu để ban trăm vừa xa trầm trầy nâng thật đua cà crong nâng ạ nửa mô tự nhiên nâng cả thân sầm rách nâng ạ nửa song phạm vật ca đau mình trăm bách do bong sáy tre chỉ vô nước tre cướp và đạp thì bong bị khâu để tre do từ cam luôn nước bong chỉ vô xong cái đầy là bong tre sợi chia về chạm mày và này xong cái đầy nước về khá mình chạm bài tre ca prá đầu bàn anh này xong cả thân tới những ai tụng được cột bàn bài chạm spi thế đó nhìn nhôm vô chỉ vô bờ tháp prá bong mà choan chỉ vô mà choan xong cái đầy nước pi choan nè bao chỉ vô nâng pi chuan sa bằng nâng pi chuan sang cái đấy nâng trở lại buồn chuan chẳng đôi dương nhiệt nhôm xạ ly phôi sự tật mới sửa lẽ chỉ vô sa bằng nâng việc ra hơi đó trở tật phliêng tới biên biên bị khổ từng lại nâng ạ ông khơi ca lủng bà chẳng có presama samput của ông ban ạ nửa nhát nơi cả thân ở tiên cả thân ở tha ở cạnh nữa ao bị khổ ban cà crong ban ăn đồ mồi từ ní hãy có chỉ cả ăn được nhát ao nhiệt nhôm chỉ phụ độ bò để sạp những ban phơi nơi chay và đã tiên sầm rạch nơi bồn cổ sao sầm rạch nơi ăn được xong là thông thề nè cả thân là tiên cứ chỉ tiên đại vì xe không bồn phụ tử sát nà chỉ tiên có cốp đau tre vì này nè chỉ tiên đại dương về thay chấm phụ sang chỉ tiên đại trâm trâu tam pre vị này nâng từ ai tới chỉ cả thân là tiền bán to từ miền bị khâu cùng trong và xa trâm trâu to từ miền bị khâu cướp trầm ong từ ai thôi nơi cả thân là tha là cách nâng bán hay nhiệt nhôm chỉ bộ bò để sao trong thôi nơi
ណាសម្ពុតកឋិននឹងក៏មិនមែនចេះតែធ្វើបានគ្រប់ការគ្រប់ពេលវេលាទេគឺនៅក្នុងវត្តមួយធ្វើបានតែមួយដងហើយក្នុងមួយឆ្នាំនឹងបានតែម្ដងទេក្នុងមួយវត្តនឹងណាឥឡូវវត្តពលិពុទ្ធចៈយើងកំណត់យកថ្ងៃណា6កើតខែកដិកនឹងត្រូវនឹងថ្ងៃទី2ខែវិច្ឆិកានឹងយើងល្ងាចថ្ងៃសៅរ៍នឹងជួបជុំពុទ្ធបរិស័ទវេលាម៉ោង6នឹងណានមស្ការប្រតនត្រៃសមាទិនិមន្តព្រះសង្ឃចម្រើនព្រះបរិសសម្ដែងធម៌ទេសនាអីណាញាតិញោមអាចអញ្ជើញមកចូលរួមណាអនុមោទនាបុណ្យឲ្យបានបុណ្យកុសលច្រើនណាថ្ងៃនឹងក៏មានព្រះសង្ឃចូលរួមច្រើនអង្គដែរណាមិនត្រឹមតែវត្តយើងទេព្រះសង្ឃនិមន្តមកច្រើនអង្គមានលោកគ្រូហុយហុងណាហើយអង្គណាទៀតណាដែលនិមន្តមកពីស្រុកខ្មែរអីហ្នឹងលោកណាតាមតំណឹងមកលោកមកណាពីបីអង្គទៀតញាតិញោមមកជ្រះថ្លាអនុមោទនាទានទៅព្រះសង្ឃច្រើនអង្គដល់ពេលព្រឹកឡើងយើងនឹងធ្វើនៅពិធីរាប់បាត្រនិមន្តព្រះសង្ឃគោចរបណ្ឌបាទៀតណាជាទានពិសេសមានអានិសង្ឃទាំងសងខាងណាអានិសង្ឃទាំងញាតិញោមជាពុទ្ធបរិស័ទអ្នកថ្វាយអានិសង្ឃសម្រាប់ភិក្ខុអ្នកក្រាលក្រងសម្រាប់ភិក្ខុអ្នកអនុមោទនាជាទានផ្លែជាងទានដតីដោយបានប្រគេននៅសម្ពុតជីវោដែលជាទង់ជ័យរបស់ព្រះអរហន្តជាអ្នកប្រព្រឹត្តជាអ្នកកំចាត់បងនៅបាកំចាត់បងនៅកិលេសនឹងគឺជាអ្នកប្រើប្រាស់នៅសម្ពុតពាន់ហ្នឹងអញ្ចឹងហ្នឹងគឺជាអារម្មណ៍មួយដែលនាំឲ្យកើតនៅបុណ្យកុសលកើតនៅសេចក្តីត្រេកអរក្រៃលែងបងណាតាក់តងរឿងដែលព្រះដ៏មានពុទ្ធិសម្ដែងមានឧបាសិកាមួយរូបណាបានបំពុះកូនជាសាមណេរណាអត់ជ្រះថ្លាទេពីដំបូងមិនជ្រះថ្លាមិនសប្បាយចិត្តនឹងកូនបួសទេប៉ុន្តែដល់តែយូរយូរទៅពេលមួយដោយមិនបានធ្វើបុណ្យក្រោយពីធ្វើការកិរិយាស្លាប់ទៅទៅកើតក្នុងនរកភ្លើងនរកឆេះមកវុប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 សម័យឃើញណាសម្ពុតណាជីវោដែលលោកកូនណាក្រងលោកកូនដណ្ដប់នោះដើរទៅឬសូវវុបវុបចឹងសម័យជ្រះថ្លាដល់លោកកូននៅបានបុះគ្រាន់តែប៉ុណ្្នឹងអារម្មណ៍ជ្រះថ្លាជាមួយនឹងលោកកូននៅប៉ុណ្្នឹងគាត់បានរួចពីនរកនឹងទៅកើតក្នុងសុគតិភពមត្តកណ្ណលីទេវបុត្រគ្រាន់តែបង្អោនទៅនៅក្នុងគុណព្រះសម្មាសម្ពុទ្ធកើតទៅជាទេវតាជាទេវបុត្រក្នុងទេវតាជាន់តាវតឹងអញ្ចឹងគឺរឿងចិត្តនឹងបង្អោនទៅដោយសេចក្តីជ្រះថ្លាប្រពរទៅនៅក្នុងគុណព្រះសម្មាសម្ពុទ្ធជាទានដែលប្រព្រឹត្តទៅនៅក្នុងព្រះវិន័យវិសេសក្រៃលែងណាតាល់តែធ្វើគ្រប់អង្គគ្រប់លក្ខណៈទាំងអស់ទើបទៅជាកឋិនទាននឹងបានមិនមែនដូចណាសង្កទានដូចតេកណានុបទានដូចអីផ្សេងបច្ច័យ4ឬក៏ចម្រើនបច្ចុប្បន្នអីចេះតែធ្វើពេលណាពេលណាបានទេកឋិនទាននឹងគឺជាទានមួយវិសេសវិសាលសម្រាប់ពុទ្ធបរិស័ទគ្រប់វត្តអារាមគ្រប់ទីកន្លែងទាំងអស់ត្រូវប្ររពយ៉ាងគគ្រឹកគគ្រេងដោយសេចក្តីជ្រះថ្លានឹងកើតបុណ្យកើតកុសលកើតនៅសេចក្តីសុខយូរអង្វែងណាស់អញ្ចឹងសូមអញ្ជើញញាតិញោមចូលរួមនៅបុណ្យកឋិនទាននៅក្នុងវត្តពន្លឺពុទ្ធចៈនេះដោយសេចក្តីជ្រះថ្លាដោយសោមនស្សរីករាយនិងអនុមោទនាយកនៅបុណ្យកុសលសម្រាប់ជាទីពឹងរៀងៗខ្លួនអញ្ចឹងខ្ញុំកណាលើកឡើងនៅនិទានរឿងដោយសង្ខេបប៉ុណ្ណេះខ្វះខាតប្រគេនលោកចាស់គ្រូនិងបងគ្រូទាំងពីរជួយបន្ថែមណាសូមអរគុណណាសាធុសាធុសាធុនឹងញាតិញោមពុទ្ធបរិស័ទបានស្ដាប់ហើយរឿងការប្រព្រឹត្តទៅនៅក្នុងបុណ្យកឋិនទាននេះណាគឺជាពុទ្ធានុញ្ញាតគឺជាការអនុញ្ញាតណាដល់ភិក្ខុណាកាលណាបើបានគង់ចាំព្រះវស្សាអស់ណា3ខែហើយណាគឺអាចទទួលនៅកឋិនទានបានណាហើយញាតិញោមពុទ្ធបរិស័ទកាលណាបើឃើញលោកពងចាំព្រះវស្សាអស់ត្រីមាសនឹងហើយណាគឺថាអាចហែកឋិនណាទៅប្រគេនណាប្រសង់ដែលគង់នៅចាំអវាសណាដែលលោកគង់ចាំព្រះវស្សាអស់ត្រីមាសនឹងក្នុងវត្តពុញ្ញៈ
ពលិពុទ្ធចៈយើងក៏លោជីវត្តផ្សេងផ្សេងហ្នឹងគឺញាតិញោមពុទ្ធបរិស័ទដែលធ្វើកថាហ្នឹងឃើញតែលោកគង់ចាំព្រះឧសាអស់រយៈពេល3ខែហើយគឺត្រូវទទួលកថាហើយបងហ្នឹងហើយចំពោះណាការកើតនៅកថាទាននេះក្នុងព្រះពុទ្ធសាសនាណាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងគឺដើមហេតុដូចកណាគុណម្ចាស់វិមលបញ្ញោបានលើកឡើងអញ្ចឹងគឺមកអំពីភិក្ខុ30រូបណាដែលជាអ្នកបដិបត្តិធម៌នៅក្នុងព្រៃណាហើយដោយអំណាចមកគាល់ព្រះសម្មាសម្ពុទ្ធហ្នឹងមកមិនទាន់ព្រោះសម័យនោះមិនមានណាយានដូចជាយើងសពថ្ងៃមានណាយានផ្លូវណាលោកគោកនឹងផងផ្លូវអាកាសនឹងផងផ្លូវទឹកផងណាត្រូវការធ្វើដំណើរស្រុកខ្មែរញាតិញោមណាតា20ម៉ោងអីឬក៏10ម៉ោងជាងអីហ្នឹងដល់ហើយបងហ្នឹងហ្នឹងគឺញាតិញោមពុទ្ធបរិស័ទណាយើងធ្វើដំណើរបានលឿនណាណាហើយចំពោះសម័យព្រះសម្មាសម្ពុទ្ធនោះអត់មានយានណាលឿនលឿនដូចជាសម័យយើងសពថ្ងៃហ្នឹងទេមានអតម្រៃមានទសេះតែប៉ុណ្ណឹងឯងបងហើយលោកមានណាជីកតម្រៃជីកសេះទាល់មិនកើតអត់កើតទេណាជីកហើយត្រូវទោសនឹងទៅទៀតណាជីកណាតម្រៃជីកសេះហ្នឹងគឺដោយកម្លាំងណាត្រូវទោសរហូតលោកត្រូវដើរដោយស្មើជើងដើរស្មើជើងចឹងហើយបានជាមកគាល់ព្រះសម្មាសម្ពុទ្ធនឹងអត់ទាន់ហើយលំបាកណាស់ហើយភ្លៀងនឹងក៏ច្រើនទឹកប្រពេបបាច់ទៅទឹកស្បងទៅទឹកជីវរទៅទឹកស្ងក្តីនឹងអញ្ចឹងបានណាមកក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហ្នឹងគឺថាខ្ញុំព្រះអង្គមានការលំបាកបន្តិចដោយដំណើរដើមមកហ្នឹងវាផ្លូវប្រពេបបាច់ផងហើយទៅទឹកស្បងទៅទឹកស្ងក្តីទៅទឹកជីវរហ្នឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដូចកាលណាគុណម្ចាស់លើកឡើងអញ្ចឹងផ្លូវដែលអ្នកធ្វើដំណើរប៉ុណ្ណឹងណាក្នុងអត្ថភាពនេះมันលំបាកទេក៏ប៉ុន្តែអត្ថភាពប្រឡងមកណាក្នុងសង្សារវដ្តប្រឡងមកហ្នឹងគឺវែងឆ្ងាយណាស់សេចក្តីទុក្ខហ្នឹងក៏ច្រើនដូច្នេះនេះគឺជាផ្លូវដ៏លំបាកណាសម្រាប់អ្នកទាំងឡាយលោកណាបានស្ដាប់ចឹងទៅក៏សម្រេចធម៌អស់ណាអស់ទាំង30ណា3អង្គហ្នឹងចឹងទៅ30អង្គបងណា30អង្គនេះគឺខ្ញុំកណាសមភាពគ្រាន់តែលើកឡើងសរុបដោយសង្ខេបដែលនាំមកកើតកថានទានគឺមកពីភិក្ខុ30អង្គនឹងឯងប៉ុណ្ណាបានព្រះសម្មាសម្ពុទ្ធអនុញ្ញាតកាលណាបើភិក្ខុទាំងឡាយណាបានគង់ចាំព្រះឧសាហើយនឹងបានទទួលនៅកថានទានអំពីញាតិញោមកាលណាបើបានទទួលនៅកថានទានហើយនឹងបានសម្រេចនៅអានិសង្ឃទាំង5យ៉ាងនឹងញាតិញោមជ្រាបក្នុងតំណែងណាប៉ុណ្ណាហើយសូមឲ្យកណាគុណចាស់ណាសុគន្ធសុគលអញ្ញលសុគន្ធាណាសុគន្ធធម្មោហ្នឹងរៀបរាប់ពីការធ្វើបុណ្យកឋិនទានណាគេធ្វើយ៉ាងម៉េចខ្លះញោមញោមណាណាសូមរតនានិមន្តទៅវិញណាសូមឱកាសអំពីលោកម្ចាស់គ្រូហើយនឹងអ្នកដ៏មានអាយុហ្នឹងឯងកិច្ចការងារដែលកឋិនជីវរដែលព្រះដ៏មានប្រតិភព្រះអង្គទ្រង់អនុញ្ញាតនៅកឋិនធារកិច្ចសម្រាប់ភិក្ខុដែលគួងចាំព្រះប្រសានៅអាវាសអស់ត្រីមាសមួយត្រីមាសណាញោមរយៈពេល3ខែបងអញ្ចឹងកិច្ចការងារពីខាងដើមគឺសម័យពុទ្ធកាលគឺมันមានចីវរអីស្រាប់ស្រាប់ដោយសម័យយើងទេការចីវរហ្នឹងគឺបានដោយកម្របានដោយលំបាកអញ្ចឹងទេការដែលកឋិននៅក្នុងទីអាវាសណាមួយដែលកំណត់ថាយកថ្ងៃនេះទី2ឬក៏ទី3អីអញ្ចឹងទៅអញ្ចឹងនៅក្នុងមួយថ្ងៃថ្ងៃដែលកឋិនហ្នឹងកណាត់ជីវរហ្នឹងគឺត្រូវការកាត់ត្រូវຂ្នាតត្រូវក្បួនតាមលក្ខណៈនឹងវិន័យក៏អញ្ចឹងទៅភិក្ខុនៅក្នុងទីអាវាសវត្តហ្នឹងគឺបានរកកណាត់ហ្នឹងគឺបានដោយកម្រហ្នឹងដើម្បីយកមកគក់មកបោកហើយដេរដើម្បីធ្វើជាចីវរឲ្យហើយធ្វើម៉េចឲ្យហើយនៅក្នុងថ្ងៃហ្នឹងមិនឲ្យហួសពីថ្ងៃហ្នឹងថ្ងៃដែល
កំណត់អវាសវត្តហ្នឹងគឺកំណត់នៅថ្ងៃកឋិនជ័យវរហ្នឹងឲ្យស្រេចហើយនៅថ្ងៃហ្នឹងក្រាលក្រងអនុមោទនាឲ្យរួចនៅក្នុងថ្ងៃហ្នឹងអញ្ចឹងទេសម័យនោះគឺលំបាកប៉ុន្តែសម័យយើងបច្ចុប្បន្ននេះគឺងាយស្រួលព្រះអង្គអនុញ្ញាតឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងគឺរកជាវនៅអីគេត្រៃជីវរហ្នឹងបានតាមណាតាមត្រូវតាមវិន័យក៏ហើយព្រះសង្ឃក៏ដឹងនៅកិច្ចវិន័យកិច្ចជីវរដែលត្រូវការក្រងណានៅក្នុងត្រៃហ្នឹងគឺ3ត្រៃហ្នឹងគឺ3គឺមានជីវរហើយនឹងសង្កដីហើយនឹងស្បង់អញ្ចឹងទៅតាមអព្យាស្រ័យណាខ្ញុំតាមអព្យាស្រ័យដែលព្រះសង្ឃនៅក្នុងវត្តហ្នឹងគឺប្រជុំសង្ឃហ្នឹងថាឲ្យភិក្ខុអង្គណាដែលជាអ្នកក្រាលក្រងនៅកឋិនអញ្ចឹងទៅភិក្ខុអង្គនោះគឺលោកសម្រាប់ចិត្តថាមើលជីវរលោកចាស់ទុតត្រោមអញ្ចឹងទៅលោកអាចយកជីវរមកក្រងក៏បានសបងក៏បានសង្កដីក៏បានបើអញ្ចឹងនៅក្នុង3ហ្នឹងស្រាច់តែអព្យាស្រ័យរបស់ភិក្ខុដែលជាអ្នកក្រាលក្រងហ្នឹងរើសណាអញ្ចឹងណាជាអ្នកក្រាក្រងហ្នឹងឬត្រូវអព្យាស្រ័យស្បង់ឬក៏ជីវររួចហើយក៏បានសោតញាត់អីទៅតាមវិន័យបញ្ញត្តិណាពុទ្ធានុញ្ញាតហើយក៏ក្រាក្រងអញ្ចឹងទៅវិខុដែលគួងនៅហត្ថបាសហ្នឹងគឺចាប់ពី5អង្គឡើងណាហៅថាបញ្ចៈណាបញ្ចៈសង្ឃញ្ញុវៈបញ្ចវៈណាបញ្ចវៈចតុវៈបញ្ចវៈណាអញ្ចឹងកឋិនហ្នឹងគឺចាប់ពី5អង្គឡើងទៅគឺអាចក្រាលក្រងបានហើយនឹងអាចអនុមោទនាបានហ្នឹងអញ្ចឹងក៏មានប៉ុណ្្នឹងលោកចាស់ណាសូមអរគុណកណាគុណចាស់ណាសុគន្ធធម្មោណាញិលសុគន្ធាណាអានឈ្មោះលោកឲ្យញឹកបន្តិចទៅទៅមកអញ្ចឹងញាតិញោមពុទ្ធបរិស័ទមិនស្ូវចាំឈ្មោះលោកអញ្ចឹងគឺអានញឹកអញ្ចឹងទៅញាតិញោមស្គាល់ហើយនឹងបានចាំតទៅបងណានៅពេលញាតិញោមជើញមកវត្តនៅពុទ្ធជារកលោកអង្គថ្មីអង្គថ្មីឈ្មោះអីសុគន្ធធម្មោណាឈ្មោះកល័យហើយក៏ឈ្មោះសម្រាយញិលសុគន្ធាអញ្ចឹងទៅបងហ្នឹងហើយយ៉ាងគឺបានរៀបរាប់ហើយពីរឿងការធ្វើបុណ្យកឋិនណាការធ្វើកឋិនហ្នឹងតាំងពីសម័យព្រះរហូតមកដល់សម័យបច្ចុប្បន្នបងណាសម័យព្រះសម្មាសម្ពុទ្ធរបស់អង្គទ្រង់គង់ធរមាននៅណាសម័យនោះការធ្វើកឋិនណាជុំការក៏ហោះក៏ហោះគេហ្នឹងมันបានតាន់ដេត្រូវខ្នាតអីដូចយើងសពថ្ងៃទេណាគេយកសម្ពុតជាកៃជាកៃមកវេប្រគេនប្រសងបងណាមិនតាន់ជាមិនតាន់កើតជាស្បង់កើតជាជីវរកើតជាសង្ឃដីដូចសម័យសពថ្ងៃនេះទេណាហ្នឹងណាអញ្ចឹងទេគឺយកសម្ពុតជាកៃមកវេកើតជាកឋិនដែរបងកើតជាកឋិនដែរហ្នឹងហើយកាលណាបើវេហើយក្នុងពេលហ្នឹងគឺប្រសងគ្រប់អង្គដែលនៅក្នុងអវាសហ្នឹងប្រមាណអង្គត្រូវកាត់ត្រូវដេកុសេយ៉ាងម៉េចអដ្ឋខុសេយ៉ាងម៉េចមន្ទលៈម៉េចបរិមន្ទលៈយ៉ាងម៉េចហ្នឹងគឺកាត់ដេក្នុងមួយយប់ហ្នឹងណាហើយជាស្បង់យើងហើយជាជីវរហើយជាសង្កដីយ៉ាងតែអញ្ចឹងរឿងតួនាទីនៅពេលដែលធ្វើជាស្បង់ធ្វើជាជីវរធ្វើជាសង្កដីហ្នឹងវាជាតួនាទីរបស់ភិក្ខុសង្ឃហ្នឹងហើយក្នុងវត្តហ្នឹងកាលណាបើប្រសងណាអត់ជួយធ្វើគ្នាទេណាលោកត្រូវបាត់ទុកកត់ហើយបងណានេះគឺជាការប្រព្រឹត្តទៅនៅក្នុងធម៌ក្នុងវិន័យអញ្ចឹងណាអញ្ចឹងគឺប្រសងត្រូវតែមានការរួបរួមគ្នាណាកាលណាបើជីវរមិនទាន់ស្រេចទេគឺធ្វើជីវរធ្វើសង្ឃដីធ្វើស្បង់ហ្នឹងឲ្យស្រេចចឹងទៅណាហ្នឹងមានធម៌សាមគ្គីគ្នាអញ្ចឹងហើយកាលណាបើហើយចឹងទៅ
ហើយពេលណាគឺចាប់ដើមក្រាលក្រងពេលហ្នឹងអញ្ចឹងទៅហើយក្រាលក្រងណាដោយកាលណាគុណម្ចាស់លើកឡើងអញ្ចឹងណាកាលណាបើណាសោតញ្ញតិទុតិយកម្មវាចាហើយពីសង់ហើយអ្នកក្រាលក្រងណាចង់ក្រាលក្រងស្បង់ក៏ក្រាលក្រងស្បង់ទៅចង់ក្រាលក្រងសង្ឃដីក៏ក្រាលក្រងសង្ឃដីទៅចង់ក្រាលក្រងជីវក៏ក្រាលក្រងជីវទៅក៏ប៉ុន្តែក្រាលក្រងហ្នឹងគឺអាចណាយកតែមួយទេមកក្រាលក្រងហ្នឹងមិនអាចក្រាលក្រងទាំង3បានទេហ្នឹងគឺសម័យព្រះហ្នឹងគឺអញ្ចឹងបងហើយសម័យបច្ចុប្បន្ននេះសម្បូរណាស់ញាតិញោមពុទ្ធបរិស័ទហើយក៏ហើយញាតិញោមទៅទិញនៅណា store ឬក៏មានគេលក់វីដេអូស្រាប់អញ្ចឹងទៅណាដូច្នេះរឹតតែជួយប្រសងហ្នឹងឲ្យស្រួលទៅទៀតណាលោកមិនមកអីមិនបាច់ចាំទៅគិតគូររឿងរមសិនរជាងកាត់ជាងដេអីមិនខ្ចីគឺថាបានគេដេឲ្យស្រេចអញ្ចឹងគឺស្រួលបងណាគ្រាន់តែថាប្រសងសោតឲ្យគ្រាន់តែពិនិត្យមើលបន្តិចណាក្នុងសេចក្តីហ្នឹងគឺថាទោះបីជាជីវរហ្នឹងត្រឹមត្រូវតាមព្រះវិន័យក៏ដោយក៏ប៉ុន្តែក្នុងវិន័យគឺមុននឹងក្រាលក្រងទៅពិនិត្យមើលណានាំគ្នាពិនិត្យមើលបន្តិចបើកាលណាអត់បាននាំគ្នាពិនិត្យមើលទេអាហ្នឹងខុសក្នុងវិន័យទៀតពិនិត្យមើលបន្តិចទៀតដឹងថាអូជីវរហ្នឹងត្រឹមត្រូវហើយបងហ្នឹងត្រឹមត្រូវហើយសង្កដីហ្នឹងត្រឹមត្រូវហើយបន្ទាប់មកគឺបានក្រាលក្រងបងណាមែនគាត់ថាអាហ្នឹងត្រូវហើយចាប់ដាក់វ៉ាប់វ៉ាប់វ៉ាប់អត់បានពិនិត្យមើលអីហើយជាក់លាក់អាហ្នឹងគឺអត់ត្រឹមត្រូវទេក្នុងវិន័យបងណាជាងហ្នឹងអញ្ចឹងគឺក្នុងសេចក្តីនេះគឺខ្ញុំកណាសមភាពគ្រាន់តែបន្ថែមបន្តិចបន្តិចពីរឿងការធ្វើកឋិនហ្នឹងគឺណាទាំងប្រសងទាំងញាតិញោមបងប្អូនពុទ្ធបរិស័ទហ្នឹងគឺថាមានតួនាទីណាធ្វើទាំងអស់គ្នាអញ្ចឹងទៅញាតិញោមមានតួនាទីយកស្បង់ស្បាយត្រៃចីវរមកដាក់នំកល់សោតមុនអីអញ្ចឹងទៅបន្ទាប់មកក៏ហែប្រគិនប្រសងហើយអត់ទោះហែវេប្រគិនប្រសងហើយញាតិញោមក៏ចាប់តួនាទីអញ្ចឹងទៅហើយបន្ទាប់មកគឺកិច្ចរបស់ប្រសងហ្នឹងគឺមានការពិនិត្យមើលនៅស្បង់ស្បាយត្រៃចីវរហ្នឹងឲ្យប្រព្រឹត្តទៅតាមធម៌តាមវិន័យអញ្ចឹងហើយទើបលោកក្រាលក្រងកើតជាកឋិនទានបងណាដូច្នេះសូមរតនាកណាគុណចាស់វិមលបញ្ញាបន្ថែមបន្តិចទៀតពីរឿងណាញាតិញោមធ្វើកឋិនទានហ្នឹងណាញាតិញោមបានលះបង់ស្បង់ស្បាយត្រៃចីវរឲ្យប្រព្រឹត្តទៅជាទានហ្នឹងគឺអានិសង្សដែលសម្រេចដល់ញាតិញោមហ្នឹងគឺអានិសង្សយ៉ាងម៉េចខ្លះសូមរតនានិមន្តណាដើម្បីញាតិញោមស្ដាប់ហើយនឹងថាក៏បួចទុកក្នុងចិត្តថាណាអាត្មាអញនឹងធ្វើបុណ្យកឋិននេះឲ្យបានណាតន់ពេលតន់ពលីក្នុងរយៈពេលមួយខែនឹងសូមរតនានិមន្តទេគណៈសូមអរគុណអង្គគ្រូទាំងពីរព្រះអង្គដែលបានចូលរួមនៅក្នុងការសម្ដែងធម៌ហើយនឹងសន្ទនាពធតតងរឿងកឋិនទានកឋិនធារកិច្ចនៃជាទានដែលជាប់តតងជាមួយនឹងព្រះសង្ឃជាមួយនឹងព្រះវិន័យជាមួយនឹងញាតិញោមជាពុទ្ធបរិស័ទសម្រាប់ញាតិញោមណាការធ្វើនៅកឋិនទានបើពោលឲ្យត្រឹមត្រូវក្នុងព្រះវិន័យអ្នកដែលធ្វើកឋិនទានពិតប្រាកដគឺព្រះសង្ឃព្រោះណាព្រះសង្ឃគឺជាអ្នកសូត្រជាអ្នកក្រាលក្រងនៅកឋិនប៉ុន្តែយើងហៅថាញាតិញោមធ្វើកឋិនហ្នឹងក៏វាមិនខុសដែរគាត់គឺជាអ្នកថ្វាយនៅសម្ពុតកឋិនញាតិញោមគឺថ្វាយនៅចៃរៈទានណាបានថ្វាយនៅសម្ពុតកឋិនវេដល់សង្ឃសង្ឃក៏បានប្រងព្រៀងអបឡោកឲ្យភិក្ខុអង្គណាមួយក្រាលក្រងនៅសម្ពុតជីវក្រាលក្រងនៅកឋិនហ្នឹងភិក្ខុដតីគឺលោកអនុមោទនាណាបានសម្រាប់អានិសង្ឃ5ប្រការហើយជាទូទៅគឺពុទ្ធបរិស័ទដែលបានធ្វើនៅចៃវរៈទានណាអ្នកឲ្យសម្ពុតឈ្មោះថាឲ្យពណ៌សម្បល់កាយណាសុរូបតាគឺកាលណាដែលបានឲ្យនៅសម្ពុតឲ្យនៅជីវរដល់ប្រសង្គគឺកើតជាណាណាធ្វើឲ្យញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីនឹងមាននៅរូបស្អាតដោយជាប្រវត្តិរឿងរ៉ាវនាងឧមាតន្ត័យអីហ្នឹងបានប្រគេនសម្ពុតដល់ព្រះបជិកពុទ្ធនោះរហូតដល់ណាបុណ្យនឹងអស្ចារ្យណានាំឲ្យទៅកើតទេវតាអស់ពីទេវតាមកកើតមនុស្សណាប្រាថ្នាថាឲ្យនរណាឃើញវង្វេងស្មារតីនឹងបានដល់ម្លឹងញាតិញោមណាបុណ្យ
ដែលថ្វាយនៅសម្ពុទ្ធជីវរថ្វាយនៅជ័យវរៈទានចំពោះព្រះសង្ឃនឹងគឺមានផលមានអានិសង្សច្រើនណាស់សុរូបតាសុសរតានាំឲ្យមានសម្លេងពីរោះសុសន្តានានាំឲ្យមានសន្តានត្រង់ត្រីល្អមើលទៅសំរុំស្អាតណាដៃជើងអវយវៈនឹងគឺសំរុំមិនមែនក្បាលធំណាខ្លួនតូចជើងវែងខ្លួនខ្លីអីអត់ទេគឺថាដៃជើងអវយវៈរៀងរូវនឹងសំរុំសន្តានរៀងរូវដៃជើងដងខ្លួនអីនឹងគឺសំរុំស្អាតមើលទៅជាទីពេញពលរមើលមើលនៃអ្នកដតីហើយទី4ព្រះអង្គសម្ដែងថាចក្រវតិណាគឺបានទៅជាស្ដេចចក្រទី5អេហិភិក្ខុបើជាស្ត្រីចុងក្រោយគឺបាននៅអាលតាមហាប្រសាទណាអញ្ចឹងសូម្បីតែអេហិភិក្ខុនេះណាមានសម្រាប់តែភិក្ខុទេបងណាភិក្ខុនេះអត់មានអេហិភិក្ខុនេះទេស្ដេចចក្រហ្នឹងក៏អត់មានជាតិជាស្រីដែរណាអឋានៈណាគឺស្ដេចសកទេវរាជព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធក៏អត់មានស្រីដែរព្រះសម្មាសម្ពុទ្ធក៏អត់មានស្រីដែរស្ដេចក៏អត់មានស្ត្រីដែរអេហេភិក្ខុក៏អត់មានស្ត្រីដែរសកទេវរាជណាក៏អត់មានស្រីធ្វើជាសកទេវរាជដែរស្ដេចយមរាជក៏អត់ដែរណាណាប្រមាណ8យ៉ាងណាដែលជាអឋានៈចឹងញាតិញោមពុទ្ធបរិស័ទលោកយាយលោកយាយធ្វើបុណ្យកឋិនច្រើននឹងទៅណាអស់ណាបានអាលតាមហាប្រសាទនឹងតែ3នាក់ទេនៅក្នុងកម្ពីនឹងលោកប្រាប់ថាលោកយាយវិសាខា1ធីតាកូនសិទ្ធិក្រុងពិរិនសី1ហើយនឹងនាងមូលិកាប្រពន្ធរបស់ពន្ធលក្ខិណាបតី1តែ3នាក់នឹងទេដែលមាននៅអាលតាមហាប្រសាទចូលពុទ្ធបរិស័ទញោមស្រីស្រីបាសិកាដតីទៀតទៅណាទៅទេវតាទៅព្រំទៅប៉ុន្តែគ្រាន់តែណាបានសម្រេចគុណធម៌ផ្សេងផ្សេងទៅបានរូបស្អាតបានសំឡេងពីរសសន្តានត្រង់ត្រីណាល្អទៅឬក៏ថាណាកើទៅត្រឡប់អត្តភាពទៅជាបរោះទៅព្រោះក្នុងសង្សារវត្តនេះញាតិញោមណាវិលកើតម្ដងប្រុសម្ដងស្រីម្ដងទៅជាសត្វទេរិឆានបានតើមិនមែនថាជាតិនឹងស្រីជាតិកោយស្រីទៀតទេព្រះអង្គធ្លាប់ស្រីកោយជាតិស្រីធ្លាប់ធ្វើជាណាម្ដាយរបស់ព្រមពោធិសត្វធ្លាប់ធ្វើជាកូនធ្លាប់ធ្វើជាអីទៅវិញទៅមកមិនចេះតិចជាតិក្នុងសង្សារវត្តនឹងគឺផ្លាស់ប្ដូរទៅវិញទៅមករហូតអញ្ចឹងបុណ្យកុសលដែលល្អដែលពិសេសដែលសំខាន់នឹងណាសម្រាប់ញាតិញោមពុទ្ធបរិស័ទដែលមាននៅសេចក្តីជ្រះថ្លាមាននៅសទ្ធាណាគាត់មិនទៅជាប់ជំពាក់ទៅប្រាថ្នាអីនៅក្នុងរឿងណារូបស្អាតសម្លេងពីរោះសន្តានត្រង់ត្រីអីនឹងប្រមាណទេប៉ុន្តែសូម្បីតែមិនប្រាថ្នាក៏បុណ្យនឹងរៀបចំដែរព្រោះយើងបានសន្សំហេតុនឹងសំខាន់គឺឲ្យញាតិញោមពុទ្ធបរិស័ទដោយអំណាចនៃណាទានកុសលទានជ័យវរៈទាននឹងគឺជាការថ្វាយនៅសម្ពុទ្ធជីវរដល់ព្រះសម្មាសម្ពុទ្ធព្រមដោយភិក្ខុសង្ឃជាទង់ជ័យរបស់ព្រះអរហន្តរបស់ព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គដែលលោកអ្នកស្វែងរកគុណអ្នកដែលចេញចាកកាមទៅបុះអីតែងតែប្រើនៅសម្លៀកបំពាក់នៅសម្ពុទ្ធជីវរបែបនឹងគឺជាសម្លៀកបំពាក់ជាអ្នកត្រូវត្រង់នៅគុណអញ្ចឹងយើងជ្រះថ្លាក្នុងកន្លែងនឹងឲ្យក្រៃលែងគឺពេលដែលទូលពេលដែលហែនឹងនឹកឃើញថាគឺជាការទូលដង្ហែនៅសុគតជីវររបស់ព្រះដ៏មានប្រភិកសំលៀកបំពាក់ជីវរនឹងគឺជាការអនុញ្ញាតរបស់ព្រះអង្គណាប្រើមក2563ឆ្នាំតាំងពីព្រះអង្គប្រេនិព្វានមកណាបើបើរាប់តាំងពីព្រះអង្គគង់នៅ45ព្រះវស្សាមកទៀតនឹងវា2600ឆ្នាំជាងហើយណាមួយម៉ូតនឹងញាតិញោមណាមួយម៉ូតនឹងណាជីវរក៏មួយម៉ូតនឹងស្បង់ក៏ទៅប៉ុណ្ណឹងគាត់តែណាមានពណ៌ខុសគ្នាដូចលោកគ្រូស្រឡាញ់ពណ៌នេះទៅអាត្មាស្រឡាញ់ពណ៌នេះទៅអង្គខ្លះស្រឡាញ់ណាពណ៌រឿងនេះទៅមានប្រមាណពណ៌ណាដែលព្រះអង្គអនុញ្ញាតណាហាមតែពណ៌ខៀវពណ៌សពណ៌លឿងពណ៌ក្រហមពណ៌ខ្មៅអីហ្នឹងព្រះអង្គហាមហើយវាខុសវិន័យណាពណ៌លឿងអីដូចមេះអីលោកច
ជាទៅប្រើទៅប៉ុន្តែណាឲ្យសិក្សាក្នុងព្រះវិន័យអត់ត្រឹមត្រូវទេបងណាដែលពេញនិយមត្រឹមត្រូវប៉ោពណ៌ក្លឹមខ្នោក្រាក់ខ្នោនេះពណ៌ក្រាក់ខ្នោណារៀងលឿងចាស់ដោយស្លាទុំហ្នឹងក្លឹមខ្នោជានិយមស្គាល់ដើមខ្នោកាប់ដើមខ្នោទៅឃើញក្លឹមវាពណ៌រៀងលឿងចាស់ណាហ្នឹងក្លឹមខ្នោហើយពណ៌នេះក៏ស្រៀងនឹងមិនអីទេណាពាក់ប្រើទៅវាសំរុំសកុតសកុំជាមួយនឹងអ្នកបោះមិនឆើតឆាយអីដូចជាពណ៌ខៀវពណ៌លឿងក្រហមសអីនឹងមិនសមទេបងណានឹងគឺមិនត្រូវក្នុងព្រះវិន័យដែលព្រះដ៏មានប្រភពទេចឹងញាតិញោមធ្វើទៅទាំងជីវោនឹងត្រូវខ្នាទាំងជីវោនឹងត្រូវពោប្រកបដោយវិន័យកើតបញ្ញាកើតបញ្ញាកើតជាតិណាណាពួកយើងពេលដែលធ្វើទៀតនឹងយើងយល់កិច្ចណាយល់វិន័យរបស់ព្រះសង្ឃនឹងគឺជាទៀតមួយប្រកបដោយបញ្ញាកើតជាតិណាណាគឺធ្វើឲ្យយើងឆ្លាតយើងមិនមែនជាតែធ្វើឲ្យតែបានធ្វើតែហើយហើយអត់យល់កិច្ចការងារក្នុងព្រះសង្ឃនឹងណាយ៉ាងម៉េចយ៉ាងម៉េចណាហើយដល់តែមិនចេះហើយណាអត់ស្ដាប់ប្រសងទៀតអត់តាមប្រសងទៀតណាមុនកឋិនទាននឹងជាសំខាន់គឺសម្ពុទ្ធជីវោលៀបសក្ការៈទាំងអស់នឹងជាអានិសង្សលៀបណាជាអានិសង្សលៀបណាពេលទៅវេណាទាំងប្រាក់ក្តីទាំងអីទាំងអស់គ្រឿងបរិក្ខាក្រៅអំពីសម្ពុទ្ធជីវោនឹងគឺជាអានិសង្សលៀបណាជាលៀបឬក៏ថាជាប្រាក់រង្វាន់ដែលព្រះដ៏មានពុទ្ធអនុញ្ញាតដល់ភិក្ខុសាមណេរដែលលោកបានប្រព្រឹត្តធម៌គង់ចាំព្រះវស្សាសិក្សារៀនសូត្រនឹងឲ្យធ្ងន់មកចំពោះព្រះសង្ឃនឹងចឹងទៅក្នុងការណាប្រពរចំពោះគុណរបស់ព្រះសង្ឃនឹងឯងមានព្រះសង្ឃគង់នៅត្រទ្រង់ធម៌វិន័យទើបមានពុទ្ធបរិស័ទនឹងមាននៅសេចក្តីជ្រះថ្លាបានធ្វើបុណ្យធ្វើទានវត្តនឹងក៏រុងរឿងចម្រើនសុបាយគង់កើតទៅមានព្រះសង្ឃគង់នៅល្អហើយចង់ធ្វើគាត់ធ្វើសាលាធ្វើអីក៏ធ្វើកើតដែរកាលណាដែលអត់មានព្រះសង្ឃមិនល្អខុសធម៌ខុសវិន័យព្រឹត្តនៅអកុសលផ្សេងខុសក្នុងវិន័យអីផ្សេងមិនសង្រួមព្រឹត្តអនាចារអីប្រេះផ្ដាស់នឹងតែខូចឈ្មោះព្រះសង្ឃហើយចប់ហើយទីកន្លែងនឹងចប់ហើយគឺកាលណាដែលមានបញ្ហារឿងអស្ចារ្យរបស់ព្រះសង្ឃមិនល្អហើយគឺចប់សពគ្រប់ឯកន្លែងនេះមានអ្នកណាគេមកធ្វើបន់ធ្វើកុសលទេអ្វីបាយមកវេសណ្ដៃមកគួអីបន្តិចបន្តួចគឺគេបង្អោនមកសង្ឃសតេមៈគេថ្វាយចំពោះសង្ឃយើងជាអារាមិកជនជាអាចារ្យជាគណៈកម្មការជាលោកយាយលោកតាជាពុទ្ធបរិស័ទគឺយើងមកជាអ្នកជួយជ្រោមជ្រែងណាធ្វើកិច្ចការងារណាដែលប្រសងមិនអាចធ្វើបានយើងជួយណាក្នុងកិច្ចការងារដើម្បីមករោបុនមកសន្សំបុនណាដូចញាតិញោមអញ្ចឹងគាត់ជ្រះថ្លាមិនត្រឹមតែធ្វើកិច្ចការងារក្នុងវត្តទេមកជួយដល់កម្មវិធីផ្សាយធัวនឹងធម្មទានមកពីធ្វើការនឿយហត់មិនក៏មិនគិតដែរគឺទឹះដៅបំណងក្នុងការបានបុនបានកុសលណាបុនកុសលនេះធំធេងណាការសន្សំឧបនិស្ស័យចឹងរឿយរឿយទៅបុណ្យនឹងអត់ភ្លេចអត់បាត់ទេព្រះអង្គសម្ដែងថាអ្នកដែលបានធ្វើបុណ្យបុគ្គលណាបានធ្វើបុណ្យទុកហើយសេចក្តីសុខរមែងជាប់តាមបុគ្គលនោះអត្ថកថាសួរថាតើសេចក្តីសុខនឹងជាប់តាមយ៉ាងម៉េចបានលោកបញ្ជាក់ថាជាប់តាមដូចជាស្រមោលអន្តរតាមប្រាណអត់មានបុគ្គលណាមួយអាចដេញស្រមោលនឹងឲ្យចេញទេអត់អាចអ្នកណាមកវាយមកចាប់មកចងស្រមោលថាកុំឲ្យតាមខ្លួនទេអង្គចង់បញ្ជាក់ថាបុណ្យដែលធ្វើហើយគឺតាមយើងអញ្ចឹងអត់មានបាត់ទៅណាទេយើងភ្លេចទៅដល់ទីណាក៏បុណ្យទៅតាមយើងគឺប្រៀបថាដូចជាសំអល់អន្តរតាមប្រាណហ្នឹងច្បាស់ញាតិញោមមិនអាចអ្នកណាញែកសំអល់ចេញអំពីយើងបានទេឲ្យតែមានពលិគឺមានសំអល់ហើយយើងរត់សំអល់រត់តាមយើងឈរសំអល់ឈរយើងអង្គុយសំអល់អង្គុយយើងដេកសំអល់ដេកអត់មានថាយកកភ្លើងយកកបិតអីដេញកាប់សំអល់រត់ចោលយើងអត់ទេណាសំអល់ទៅតាមដល់ខ្មែរណាទៅដល់ណាគឺសមោតានអញ្ចឹងសេចក្តីសុខនឹងតាមយើងណាគុណរបស់បុណ្យនឹងណាតាមយើងដល់នរុដល់ប្រែតក៏ចាំចុះទៅជួយដែររឿងណាមើលម្ដាយរបស់សាមណេររឿងណានាងមូលិកាមហេសីរបស់ព្រះជាប្រសិទ្ធនេតិកោសលធ្លាក់ទៅដល់នរុហើយបុណ្យនឹងទៅទាញពីនរុឡើងទៅកាន់សុគតិភពវិញណាបើកូនជាទីស្រឡាញ់ណាតែយើងឈឺយូរពេកនោះវាដើរចោលមើលយើងទេស្រឡាញ់ប៉ុណ្ណាក៏មិនអាចទៅតាមយើងជូនយើងទៅដល់
ណាថានសួរថានរុអីទៅកំដរយើងអត់មានណាទៅទេប្រូនណាយើងទៅគេយកមួយទៀតហើយប្តីយើងប្រពន្ធយើងក៏ដោយគឺបន់គឺទៅតាមយើងគ្រប់កន្លែងដោយសមោលតូលតាមប្រាណយ៉ាងសូមអនុមោទនាសាធុសាធុសាធុណាសូមអនុមោទនាអរគុណចំពោះព្រះណាគុណចាស់វិមលបញ្ញាមនឿនដែលបានលើកឡើងពីផលបន់ណាកណាគុណចាស់ណាសគុណធាបងដូច្នេះញាតិញោមពុទ្ធបរិស័ទស្ដាប់ហើយប្រណារឿងការធ្វើដល់បុណ្យកឋិនទាននេះគឺជាបុណ្យមួយពិសេសពិសាលក្នុងពុទ្ធសាសនាបងមានត្រឹមតែរយៈពេលមួយខែមួយខែទេ29ថ្ងៃគឺធ្វើបុណ្យកឋិនហ្នឹងគឺព្រះអង្គឲ្យរង្វាន់ភិក្ខុសង្ឃហ្នឹងហើយហើយមួយទៀតគឺញាតិញោមក៏ធ្វើកើតព្រះសង្ឃក៏ធ្វើកើតហើយមួយទៀតគឺណាព្រះសង្ឃដែលគង់ចាំព្រះវស្សា3ខែហ្នឹងគឺព្រះអង្គណាត្រង់សំដែងមកថាដូចជាស្បង់ស្បាយត្រៃចីវរឬក៏បច្ច័យ4ដែលប្រព្រឹត្តទៅនៅក្នុងកម្មវិធីបុណ្យហ្នឹងត្រូវណាព្រះសង្ឃមានសិទ្ធមានការទទួលនៅអានិសង្ឃសលៀបហ្នឹងណាដោយរង្វាន់នៃគង់ចាំព្រះវស្សាហ្នឹងបងណាដូច្នេះក្នុងវេលាឱកាសនេះណាបុណ្យកុសលច្រើនណាស់សូមញាតិញោមពុទ្ធបរិស័ទទាំងអស់ណាក្នុងទីក្រុងឡូយើងដែលបានធ្វើរួចហើយខ្លះឬក៏ថាមិនទាន់ធ្វើហ្នឹងក៏សូមអញ្ជើញបងណាបើខ្វះស្វាងស្បាយត្រៃជីវរមានញឹកញោមក្នុងវត្តពន្លឺពុទ្ធចក្រឬនៅចារគណៈកម្មការហ្នឹងគឺចាត់ចែងជូនបងណាត្រឹមតែស្បង់មួយក៏បានសង្ឃដីក៏បានជីវរក៏បានឬក៏បានមួយត្រៃហ្នឹងក៏បានដែរបងណាសូមញឹកញោមជឿណាធ្វើឲ្យបានកឹកកក្រែងដើម្បីបានអានិសង្ឃដូចដែលបានសម្ដែងហើយនោះគឺបុណ្យច្រើនណាស់ដូចនាងវិសាខាអីញោមណាសិតតែអានិសង្ឃស្វាងស្បាយត្រៃជីវរអានិសង្ឃកឋិនហើយនឹងចឹងសូមញាតិញោមជើញចូលរួមក្នុងកម្មវិធីបុណ្យហ្នឹងឲ្យបានច្រើនកុសកលណាទាំងអស់គ្នាបងណាមកអរគុណទុកជាមុនបងដូច្នេះក្នុងកម្មវិធីនទីស្វែងយល់ពុទ្ធសាសនាស្មារតីទាំង3ព្រះអង្គលើកឡើងក្នុងវេលាឱកាសនេះនមោសំទៅតាមការពេលវេលាសំប្រគេនបុណ្យដល់កណាគុណចាស់គ្រប់ព្រះអង្គជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមឲ្យបានសុខបានចម្រើនក្នុងព្រះពុទ្ធសាសនាមានបញ្ញាឆាប់រួចចាក់ទុកទាំងពួងបងណាសូមអនុមោទនាThank you.
់